ប្រជាជនសម្រុកទិញស្រាបៀរស្តុកទុកមុនថ្ងៃរដ្ឋាភិបាលថៃហាមលក់គ្រឿងស្រវឹងទីក្រុងបាងកកមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលថៃម្នាក់បានព្រមានកាលពីថ្ងៃសុក្រថាសូម្បីតែជួបជុំផឹកស៊ីជាក្រុមតូចក្នុងអំឡុងពេលបុណ្យសង្ក្រាន្តក៏នឹងចាត់ទុកថាជាការរំលោភលើបម្រាមក្នុងការជួបជុំសង្គមដែលកំពុងប្រយុទ្ធប្រឆាំងការរីករាលដាលនៃវីរុស COVID-19 ដែរហើយនឹងត្រូវប្រឈមមុខនឹងផ្លូវច្បាប់ដូចគ្នានេះបើតាមការសែថៃបាងកក Post ការព្រមានបែបនេះធ្វើឡើងបន្ទាប់ពីមានសេចក្តីរីការថាប្រជាជនបានប្រញាប់ប្រញាល់នាំគ្នាទៅទិញគ្រឿងស្រវឹងយកមកស្តុកទុកមុនពេលហាមឃាត់ការលក់ដែលមានប្រសិទ្ធភាពនៅទីក្រុងបាងកកនិងខេត្តជាច្រើនទៀតលោកតាសវីស៊ីបវីសានូយុធិនបាននិយាយថាប៉ូលីសនឹងមិនមានការស្ទាក់ស្ទើរក្នុងការប្រើអំណាចរបស់ពួកគេតាមក្រិតក្រៀអាសន្ននោះទេដើម្បីបង្ក្រាបការជួបជុំសង្គមដោយមិនគិតពីចំនួនមនុស្សដែលមានវត្តមាននោះទេអ្នករំលោភបំពានលើការហាមឃាត់ចំពោះការជួបជុំក្នុងសង្គមត្រូវទទួលការពិន័យរហូតដល់100,000 បាតប្រមាណជា3,000 ដុល្លារឬជាប់ពន្ធនាគាររយៈពេល1 ឆ្នាំលោកបានបន្ថែមថាលោកមានការព្រួយបារម្ភអំពីការប្រារព្ធពិធីក្នុងអំឡុងពេលសង្ក្រាន្តដែលនឹងប្រព្រឹត្តទៅនៅថ្ងៃច័ន្ទឆ្នាំនេះការហាមឃាត់នេះមានគោលបំណងកាត់បន្ថយជម្រើសសម្រាប់ប្រជាជនក្នុងការប្រមូលផ្ដុំក្រុមនិងហានិភ័យនៃការរីករាលដាលនៃវីរុសសូមបញ្ជាក់ថាទីក្រុងបាងកកកាលពីថ្ងៃសុក្របានចូលរួមជាមួយបណ្ដាខេត្តជាច្រើនដែលហាមឃាត់ការលក់ភេសជ្ជៈមានជាតិអាល់កុលនៅម៉ោងហាមឃាត់ដើម្បីរារាំងការជួបជុំដែលអាចនាំឲ្យមានការរីករាលដាលនៃមេរោគនេះរយៈពេលហាមឃាត់ប្រែប្រួលអាស្រ័យលើសាលក្រមរបស់គណៈកម្មាធិការប្រយុទ្ធនឹងជំងឺឆ្លងខេត្តចំណែកទីក្រុងបាងកកអនុវត្តការហាមឃាត់នេះរហូតដល់ថ្ងៃទី20ខែមេសាដើម្បីទទួលបានព័ត៌មានថ្មីៗសូមលោកអ្នកជួយចុច Like ចុច Subscribe ចុចដល់រូបបណ្ដឹងរួចយកពាក្យថា All